ចាសសួស្តីបងប្អូនទាំងអស់គ្នាវិលត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីចាសអបានថ្មីចាសនេះគឺជាប្រភេទសត្វឡាន3ទឹកមេដៃ2ជាន់បងប្អូនណាមេដៃ18 2ជាន់ចាសរូបរាងស្អាតប៉ុងខ្ពស់ចាសមានស្នាមដេមានស្នាមដេនៅខាងមុខចាសកដាស់វារឹងល្អមែនទែនបងប្អូនណាចាសប៉ុងខ្ពស់ទៀតចាសរូបរាងវាស្អាតមុខវាក៏ស្អាតដែរមេដៃស្អាតបងប្អូនណាប្រភេទនេះគឺមានកម្លាំងគឺមានកម្លាំង 2000 វ៉ាត់បងប្អូនណាកាឡោតវាគឺ75ចាមេដៃគឺ18 2ជាន់ដូចបងប្អូនឃើញអញ្ចឹងចាជាប្រភេទមេដៃអាឡូងបងប្អូនរូបរាងស្អាតកម្លាំងខ្លាំងចាសម្រាប់តម្លៃវាវិញគឺមួយគូ110ដុល្លារខ្ញុំហ្វ្រីដឹកគ្រប់ខេតចាអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានបងប្អូនតិចតួនាំលេខទូរស័ព្ទដែលនឹងខ្ញុំដាក់នៅខាងក្រោមនេះទៅចាហើយបើសិនជាបងប្អូនដែលចង់ឃើញរូបភាពច្បាស់ឬក៏ចង់ឃើញរូបភាពថែមទៀតនោះបងប្អូនអាចAt Telegram ដែលជាលេខទូរស័ព្ទនៅខាងក្រោមហ្នឹងទៅគឺឃើញនាងខ្ញុំមកចាអញ្ចឹង At Telegram តាមលេខហ្នឹងទៅគឺឃើញហើយចាហើយបងប្អូនអាចឆាតមកខ្ញុំនឹងផ្ញើរូបឲ្យមើលបងប្អូនណាហើយសម្រាប់បងប្អូនដែលសួរខ្ញុំថាមាន page អត់ចាអធិស្ឋានបងប្អូនខ្ញុំអត់លក់ក្នុង page ទេខ្ញុំអត់មាន Facebook ទេអញ្ចឹងសម្រាប់តែបងប្អូនដែលមានទំនុកចិត្តក្នុងការទិញខ្ញុំចាំទិញបើសិនជាបងប្អូនមានការភ័យខ្លាចអីបងប្អូនអាចទិញអ្នកដែលនៅជិតៗនឹងបានចាតាកតងជាមួយនឹងទំនុកចិត្តអីចឹងណាបងប្អូនចាអញ្ចឹងខ្ញុំបញ្ជាក់តម្លៃម្ដងទៀតចាគឺក្នុងមួយគូ110ដុល្លារបងប្អូនណាមួយគូ110ដុល្លារជាប្រភេទមេដៃ18 2ជាន់ចាកម្លាំង 2000 វ៉ាត់កម្លោត75ចាជាប្រភេទសាប់ឡាន3ទឹកអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍បងប្អូនអាចតាកតងតាមលេខទូរស័ព្ទនៅខាងក្រោមដែលមកខ្ញុំដាក់នៅខាងក្រោមវីដេអូនេះហើយសម្រាប់បងប្អូនដែលចង់ឃើញរូបភាពបងប្អូនអាចឆាត Telegram ដែលខ្ញុំអរប្រាប់បងប្អូនអញ្ចឹងចាអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ